ាយនាងខ្ញុំគឺតំណាងឲ្យខេត្តព្រៃវែងនឹងមានទីតាំងនៅភានិរដីនៃទន្លេមេគង្គដែលមានសក្តានុពលដែលអំណោយផលយ៉ាងខ្លាំងទៅដល់វិស័យកសិកម្មពិសេសផលិតកម្មស្រូវនិងបច្ចុប្បន្នបានក្លាយជាខេត្តផលិតស្រូវច្រើនជាងគេនៅកម្ពុជាខេត្តព្រៃវែងក៏មានតំបន់ទេសចរវប្បធម៌តំបន់ទេសចរធម្មជាតិនិងតំបន់ទេសចរកែច្នៃមួយចំនួនដែលអាចទាក់ទាញភ្ញៀវទេសចរក្នុងស្រុកនិងភ្ញៀវទេសចរបរទេសផងដែរមកមើលអំពីកសិកម្មមកឈាមដោភ្នោះកូនត្រីពុជភូមិបាទីដែលមានទីតាំងស្ថិតនៅឃុំពីមរស្រុកពីមរគឺជាសក្តានុពលដ៏សំខាន់មួយដែលបានជួយថែរក្សានិងបង្កាត់ពូជត្រីជាច្រើនប្រភេទរីឯតំបន់ទេសចរវិញរមណីយដ្ឋាននគរភ្នំដែលជារមណីយដ្ឋានគំរូស្ថិតនៅក្នុងស្រុកបាភ្នំគឺជារមណីយដ្ឋានមួយដែលមានទេសចរជាច្រើនមកពីតំបន់ផ្សេងផ្សេងគ្នាទំនប់កំពង់ស្នេហ៍ដែលអ្នកភូមិហៅថាទួពាន់តាឡីជាសហគមន៍អេកូទេសចរសត្វស្លាបសម្រាប់ការពារសត្វស្លាបនិងអភិរក្សសត្វស្លាបផងដែរបូជនីយដ្ឋានបារាយអណ្ដែតស្ថិតនៅភូមិបារាយអណ្ដែតឃុំបារាយស្រុកកំពង់លាវវាចំតមស្ថិតនៅភូមិលេខ1សង្កាត់កំពង់លាវក្រុងព្រៃវែងជាកន្លែងមួយដែលមើលថ្ងៃលិចស្អាតបំផុតអមដោយទេសភាពថ្ងៃលិចនារដូវទឹកឡើងនៃខេត្តព្រៃវែងហើយមួយវិញទៀតខេត្តព្រៃវែងជាខេត្តដ៏អស្ចារ្យដែលអាចបំបីកំណត់ត្រាទូកងវែងជាងគេនៅលើពិភពលោកជាពិសេសអ្នកខែប្រៃវែងគ្នាយើងសូមមេត្តាពុកម៉ែបងប្អូនធ្វើការបន្តគាំទ្រដោយគ្រាន់តែចុច like ឬក៏ share វីដេអូរបស់នាងខ្ញុំដែលផុសនៅលើ page ផ្លូវការរបស់កម្មវិធី Miss Grand Cambodia ដើម្បីធ្វើឲ្យរូបនាងខ្ញុំមានឱកាសឈ្នះមកុដក៏ដូចជាគ្រងតំណែងនៅក្នុងកម្មវិធីរបស់ Miss Grand Cambodia ឆ្នាំ2024នេះចាសសូមអរគុណ